នេះតាត់មកជើងបាទគាត់ទៅនេះបាទពាន់នេះកែងខ្ញុកបាទសិលាតាត់កាប់ចានឲ្យគាត់លូកអាស្ដាំទៅណែលូកមួយទៀតនេះចង់ទៅដែរហើយបាទតាមទៅណែដល់រៃថ្វាយផ្កាតាត់មកជើងទៀតកែងហើយគាត់ឯងចូលមកដៃវិញកែងទៅទៀតពីសិលាណែមកដៃនេះបានធ្ងន់ហើយពីដៃហើយគាត់បីដៃបាទបីដៃពេញពេញបាទណែសងមកវិញដំរីថ្វាយផ្កានេះចូលមកដៃនេះទៅពីរដៃបីដៃមកដាច់ចំហបាត់ទៅហើយអូយបាទណែចូលធ្ងន់ធ្ងន់ណាស់បាទរីគីជ័យបដាគុណខ្មែរប៉ុស្តិ៍លេខ5គូពិសេសទី2ទឹកទី1បាទគូទី2ទឹកទី1លក្ខណៈកងចេញម្រាមបាទបង្គោលក្រហមសិលាបង្គោលខៀវវ៉ានីចង្គង់របស់វ៉ានីបាទកែងរបស់សិលាបាទសិលាជាយាមគ្រាកចង្គង់មួយមួយបាទនេះគឺជាប័ណ្ណពិសោធន៍ថ្មីមួយទៀតមកជើងគេចង្កស្ដាំបញ្ញកមួយបោះមកដៃស្ដាំស្ដាំស្ដាំវៃសោយតតស្ដាំមួយស្ដាំមកសារទៀតស្ដាំសងវិញរបស់វ៉ានីកែងរបស់សិលាជួយស្ដាំវ៉ានីស្ដាំវ៉ានីកែងចង្គង់ស្ដាំម្ដីសោយស្ដាំមួយទៀតអូអូពីរដៃបីដៃអូមួយសំសម្លេងហូមួយមកបបោ4 5អាយ៉ា6ទៅរួចអត់7ដូចជាមិនទៅរួចទេយ៉ាងណាអូទៅអត់រួចទេ9បាទប័ណ្ណពិសោធន៍2ដងហូបអ្នកមានប័ណ្ណពិសោធន៍7ដងបាទយើងមើលរូបភាពបាទទីទៀតមានរូបភាពយឺតយឺតបាទបាទចាំមើលរូបភាពយឺតយឺតសិនបាទចូលមកគឺប្រើកណ្ដាប់ដៃនេះតាត់មកជើងបាទគាត់ទៅនេះបាទពាន់នេះកែងខ្ញុកបាទសិលាតាត់កាប់ចានឲ្យគាត់លូកអាស្ដាំទៅណែលូកមួយទៀតនេះចង់ទៅដែរហើយបាទតាមទៅណែដល់រៃថ្វាយផ្កាតាត់មកជើងទៀតកែងហើយគាត់ណែចូលមកដៃវិញកែងទៅទៀតពីសិលាណែមកដៃនេះបានធ្ងន់ហើយពីរដៃហើយគាត់បីដៃបាទបីដៃពេញពេញបាទណែសងមកវិញដំរីថ្វាយផ្កានេះចូលមកដៃនេះទៅពីរដៃបីដៃមកដាច់ចំហបាត់ទៅហើយអូយបាទណែចូលធ្ងន់ធ្ងន់ណាស់បាទរីគីជ័យបង្គោលខៀវកីឡាកររីគីជ័យវ៉ានីឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមបោះបង់ការប្រកួតនៅក្នុងទឹកទី1